បាទសួស្តីបងប្អូនទាំងគ្នាវិលមកជួបគ្នាសារជាថ្មីជាមួយនឹងវីដេអូថ្មីហើយវីដេអូនេះខ្ញុំធ្វើការបើកប្រអប់ជាមួយនឹង motor ស្វានបុក3តង់របស់ Makita ដែលជាប្រភេទ motor ស្វានបុករហូតដល់បាទទំហំផ្លែហ្នឹងគឺ35 មីលីម៉ែត្របាទអញ្ចឹង motor នេះដែរគឺមានសមត្ថភាពស្វានបេតុងគឺធំមែនតើអូខេបាទអញ្ចឹងគោលបំណងខ្ញុំធ្វើការបើកប្រអប់នេះគឺចង់ឲ្យបងប្អូនទាំងគ្នាដឹងថានេះគឺបាទរូបរាងអីវ៉ាន់ original ប្រអប់បែបណា motor ទូ motor បែបណាហើយក្នុងប្រអប់ហ្នឹងមកនឹងជាមួយអីវ៉ាន់នេះខ្លះបាទហើយលេខកូដរបស់វាយ៉ាងម៉េចដែរអូខេអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនទាំងគ្នាទិញរបស់ខ្លាំងៗយកទៅប្រើបាទប្រើបានរយៈពេលខ្លីខូចអត់មានគ្រឿងបន្លាស់ជួសជុលអីផ្សេងៗណាអញ្ចឹងចំពោះសេវាកម្មរបស់ Makita គឺល្អមានគ្រឿងបន្លាស់គ្រប់ណាបាទអញ្ចឹងយើងមើលលេខកូដណានេះ HR3541FC បាទឈ្មោះជាភាសាអង់គ្លេស combination បាទ combination hammer អូខេអញ្ចឹងយើងធ្វើការបើកប្រអប់ទាំងអស់គ្នាហើយមើលវាពិតបាទអូខេអញ្ចឹងខ្ញុំធ្វើការកាន់ដៃហ្មងទៅណាអូខេអញ្ចឹងបាទនេះគឺជារូបរាង motor មួយនឹងហើយបាទហើយនេះគឺជារូបរាងបាទគឺគេប្រាប់ពីរបៀបនៃការដាក់ខ្លាញ់គោបាទអូខេអញ្ចឹងមកជាមួយនឹងបាទកណាត់ជូតបាទដែលមាន brand នៅលើកណាត់ហ្នឹងទៀតអូខេបាទចង្កឹះវាស់ជម្រៅណាបាទហើយនឹងមកជាមួយនឹងខ្លាញ់សម្រាប់ដាក់គូតរបស់ផ្លែដើម្បីសោកចូល motor ហ្នឹងកុំមុនពេលនៃការប្រើប្រាស់ហ្នឹងហើយមានលេខកូដ1946បាទ4683.7បាទអញ្ចឹងខ្លាញ់គោនេះគឺបាទពិសេសមែនតើនៅពេលដែលយើងប្រើគឺយើងត្រូវដាក់បាទនៅគូតផ្លែសិនមុននឹងសុកចូល motor ជិះវៀងប្រើទៅបាទខូចដកផ្លែអត់ចេញផ្សេងៗដោយសារអីនៅពេលដែលយើងប្រើយូរទៅវាគាំងណាគាំងក្បាលដោយសារមានខ្លាញ់នៅក្បាលហ្នឹងអូខេណាអញ្ចឹងតកតងជាមួយនឹងការទិញអីវ៉ាន់បាទប៉ះចំអីវ៉ាន់ខ្លាំងៗផ្សេងៗគឺបង្ការឲ្យនេះគឺជាវីដេអូបាទដែលខ្ញុំបញ្ជាក់ប្រាប់ថារូបរាងបែបនេះគឺជាអីវ៉ាន់ original ហើយមួយវិញទៀតមានបាទ sticker ឬក៏បានធានាចេញពីក្រុមហ៊ុន TKS Group បាទអូខេណាបាទអញ្ចឹងនេះមាននិមិត្តសញ្ញាបាទ AVT គឺជាបច្ចេកវិទ្យាកាត់បន្ថយរំញ័របាទអូខេនេះដាក់ថា made in Japan បាទ made in Japan Makita បាទ35មីលីម៉ែត្រអញ្ចឹង motor ហ្នឹងមានសមត្ថភាពស្វានបេតុងហ្នឹងបាទដែលមានទំហំផ្លែរហូតដល់35មីលីម៉ែត្របាទអញ្ចឹងអានេះ HR3541FC បាទត្រូវការភ្លើង220 240 វ៉ុលបាទត្រូវការអាំពែហ្នឹង 4.4 អាំពែបាទអូខេហើយនឹងកម្រិតប្រេកង់50-60 Hz បាទហើយនឹង C អនុភាពហ្នឹងរហូតដល់800បាទ50 វ៉ាត់បាទហើយនេះគឺជាចំនួនជុំបាទអូខេហើយនេះចំនួនបុកទង្គិចបាទនេះលេខសេរៀលបាទមានអ៊ីសឡង់2ជាន់ដើម្បីការពារដុំភ្លើងហ្នឹងកុំឲ្យឆាប់ឆេះកុំឲ្យឆាប់ខូចផ្សេងៗបាទអូខេមាន variable speed នៅពេលដែលបងប្អូនចុចកុងតាក់តិចវិលតិចចុចកុងតាក់ខ្លាំងវិលខ្លាំងមាន soft start អញ្ចឹង soft start នៅពេលដែលអត់តន់ប៉ះជាមួយនឹងការងារអធិស្ឋាន soft start ហ្នឹងគឺនៅពេលដែលយើងចុចដំណើរការ motor ដំបូងគឺវាអត់ contract ទេគឺវា smooth វិលល្បឿនហ្នឹងគឺពីតិចទៅច្រើនគឺវាអត់បាទអត់ contract motor អូខេហើយនេះ content speed បាទថានៅពេលដែលយើងស្វានចូលទៅជួបបាទឧបសគ្គខ្លាំងក៏វាអត់បន្ថយល្បឿនដែរគឺវាប្រឹងឲ្យយើងថែមទៀតបាទអូខេអញ្ចឹងល្អមែនតើណាហើយចំពោះ logo brand វិញគឺបាទបងប្អូនមើលគៀកគឺមិនមែនបាទបកបិទទេគឺណាគឺជាប់ជាមួយនឹងប្រអប់តែម្ដងអូខេមានបច្ចេកវិទ្យា AVT បាទនៅខាងលើនេះគឺមាន function សេរីបាទបុកបំបែកបាទបុកបំបែកស្វានបាទស្វានបុកអូខេនេះស្វាននេះនេះដូរក្បាលបាទអធិស្ឋាននេះដូរមុខផ្លែបាទថាយើងធ្វើការប្រវល់ផ្លែណានេះប្រវល់ផ្លែនេះបុកបំបែកនេះស្វានបុកហើយនេះស្វានបាទអូខេអញ្ចឹងមានប៉ុណ្ណឹងណាអញ្ចឹងបងប្អូនអរគ្នាបាទអូខេឃើញអីវ៉ាន់ពិតណាអញ្ចឹងបងប្អូនអរគ្នាកុំទិញប៉ះចំប្រខ្លាំងៗទៀតអីណាអូខេអញ្ចឹងបងប្អូនអរគ្នាគ្រាន់តែលើកទឹកចិត្តខ្ញុំតាមរយៈបងប្អូនអរគ្នាជួយ Subscribe Channel ខ្ញុំអ្នកមួយមកបាទអរគុណច្រើនបាយបាយ